ដែលមានទទួលបានពីសហការីយើងប្រចាំនៅខេត្តកោះកុងវិញម្ដងគឺមហូបអាហារសម្បូរទៅដោយជាតិគីមីនៅតែត្រូវគេនាំចូលតាមច្រកចាំយាមដែលគ្មានការត្រួតពិនិត្យមហូបអាហារដែលសម្បូរទៅដោយសារជាតិគីមីមានដូចជាជង្គង់មាន់ស្លាប់មាន់សាច់ជ្រូកសាច់ក្រកព្រមទាំងទំនិញមួយចំនួនទៀតនៅតែគេឃើញឈ្មោះលួចនាំចូលពីប្រទេសថៃមកកាន់កម្ពុជាតាមច្រកចាំយាមដែលគ្មានការរំខាន បាទតាមសេចក្តីរាយការណ៍មកបរិហារដែលសម្បូរទៅដោយជាតិគីមីទាំងនោះត្រូវឈ្មោះលួចនាំចូលនៅវេលាទៀបភ្លឺក្រុមការគ្រប់គ្រងជាមួយនឹងមន្ត្រីប្រចាំច្រកព្រំដែនរួចគេធ្វើការបែងចែកទៅកាន់បណ្ដាផ្សារនានានៅក្នុងខេត្តនិងមានខ្លះយកទៅចែកចាយនៅតាមបណ្ដាខេត្តផ្សេងៗក៏ដូចជារាជធានីភ្នំពេញចេះស្ដាយនៅវេលាម៉ោង 3:00 ទៀបភ្លឺឈានចូលថ្ងៃទី 3 ខែវិច្ឆិកាឆ្នាំ 2015នេះ មកបហាដែលមានដូចជាស្លាប់មន់ជង្គង់មន់ត្រូវឈ្មោះអូឆ្លងកាត់ព្រំដែនចូលមកក្នុងទឹកដីកម្ពុជាដែលពុំមានការត្រួតពិនិត្យឡើយហើយគេក៏ឃើញបរិសម្នាក់ដែលអះអាងថាខ្លួនជាមន្ត្រីយោធានៅវរៈការពារ303បានចេញមុខមកកាងការពារតំណែងនោះទៀតដោយនិយាយថាមហូបហាទាំងអស់នេះគឺដឹកទៅកាន់វរៈ303តែបើតាមលោករមមុនី សភាមេបជីការវរៈ303បានមានប្រសាសន៍ថាមិនមានបញ្ជាឲ្យដឹកជង្គង់មន់និងស្លាប់មន់ទៅកាន់វរៈ303នោះទេហើយលោកក៏មិនដែលស្គាល់បរិសដែលអះអាងថាខ្លួនជាមន្ត្រីយោធានៅវរៈ303នោះដែរទោះជាយ៉ាងណាក៏ដោយចំពោះការបណ្តោយឲ្យហោះចូលនៅសាច់មន់ជង្គង់មន់ស្លាប់មន់និងសាច់ជ្រូកសម្បូរដោយជាតិគីមីតាមច្រកចាំយាមនេះលោកសវណ្ណប៊ុនធឿនប្រធានច្រកទ្វារអន្តរជាតិចាំយាមបានមានប្រសាសន៍តាមទូរស័ព្ទថាលោកពុំបានដឹងពីបញ្ហានេះទេព
นี่บาดยังส่งสมัติเกิดเมื่อพ้องคือแปรปอนตุนังอาหารแต่มีนจืดกิมมีบาดนอมโจตามเฉพาะจามเยี่ยมในแคดกอกองนักงานแรงไซ